ៅវេលាម៉ោងប្រមាណជាង7ព្រឹកមិញនេះមនុស្សម្នាជាច្រើនជាពិសេសអ្នករស់នៅឯរាជធានីភ្នំពេញជាច្រើនបាននាំគ្នាឈប់ឡានម៉ូតូដើម្បីគយគន់នៅសុគ្រាឬក៏ហៅថារិហូចាប់ច័ន្ទដែលកម្រនឹងឃើញរូបភាពនៃទិដ្ឋភាពសុគ្រានេះត្រូវបានគេបែងចែកចែកពីពេញបណ្ដាញសង្គមនៅព្រឹកមិញបយងតាមសារព័ត៌មានបរទេសសុគ្រានៅថ្ងៃនេះមិនមែនមើលឃើញតែនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះនោះទេប៉ុន្តែប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏មើលឃើញបាតុភូតនេះដែរដូចជាប្រទេសថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីនិងហ្វីលីពីនជាដើមជាមួយគ្នានេះបើតាមព័ត៌មានអង្គការ NASA ក៏បានបញ្ជូនអ្នកវិទ្យាសាស្ត្រមួយក្រុមទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីសិក្សាពីកម្រិតពន្លឺអូរ៉ានៃផ្លាសាជះចេញដោយអេឡិចត្រុងដែលហុំព័ទ្ធជុំវិញព្រះអាទិត្យខណៈព្រះច័ន្ទបាំងជិតនេះដែរសូមបញ្ជាក់ថាបាតុភូតសូរ្យគ្រាសគឺកើតឡើងនៅពេលដែលព្រះច័ន្ទគោចរមកចំចន្លោះរវាងព្រះអាទិត្យនិងផែនដីដែលតម្រៀបជួរដោយបន្ទាត់ដែលជាហេតុនាំឲ្យស្រមោលព្រះច័ន្ទចាំងពីព្រះអាទិត្យជាមកលើតំបន់ណាមួយនៃផែនដីដែលនាំឲ្យងងឹតក្នុងរយៈពេលខ្លី។